សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់ស្រាប់តែភរិយាលោកព្រាបស្វាតបង្ហាញអារម្មណ៍បែបនេះចេញមកធ្វើឲ្យគេភ្ញាក់ផ្អើលគ្រប់គ្នាលោកព្រាបស្វាតគឺជាកំពូលតារាចម្រៀងល្បីឈ្មោះប្រចាំប្រទេសកម្ពុជាដែលនៅតែអាចរក្សាបានប្រជាប្រិយភាពដដែលរហូតមកដល់ពេលនេះពីអ្នកគាំទ្ររបស់ខ្លួនដែលលោកក៏មិនដែលលេចឮរឿងអ្វីដែលមិនល្អពាក់ព័ន្ធនឹងអាជីពមួយនេះដែរក៏ដូចជារឿងក្នុងគ្រួសាររបស់លោកលោកនិងភរិយាមានកូនកំឡោះពេញរូបរាងទៅដល់3នាក់ឯណោះហើយសុទ្ធតែសង្ហាថែមទៀតផងមួយវិញទៀតលោកព្រាបស្វាតត្រូវបានមហាជនមើលឃើញថាទំនាក់ទំនងស្នេហារបស់លោកជាមួយនឹងភរិយាគឺមានភាពផ្អែមល្ហែមនិងចុះសម្រុងគ្នាខ្លាំងណាស់រហូតដល់ថ្នាក់អ្នកគាំទ្រជាច្រើនលួចសរសើរថាពិតជាគូស្វាមីភរិយាល្អកម្ររោគមែនគូបញ្ជាក់ឡើងវិញផងដែរថាលោកព្រាបស្វាតបានរៀបអពាហ៍ពិពាហ៍ជាមួយភរិយារបស់លោកនៅក្នុងឆ្នាំ1997ប៉ុន្តែអ្វីដែលធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍និងស្ងើចសរសើរមិនដាច់ពីមាត់នោះគឺជីវិតគ្រួសាររបស់លោកគឺពោពេញទៅដោយសេចក្តីសុខសុភមង្គលយ៉ាងខ្លាំងចំណែកនៅមុននេះបន្តិចនេះថ្ងៃទី9ខែមករាឆ្នាំ2019គេបានឃើញភរិយារបស់លោកព្រាបស្វាតបានបង្ហោះសារមួយធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលព្រោះសារនេះពិតជាមានភាពផ្អែមល្ហែមនិងស្និទ្ធស្នាលខ្លាំងណាស់ក្នុងនោះភរិយារបស់លោកបានសរសេរថាមើលទៅបងនៅតែស្រស់សង្ហាសម្រាប់អូនដូចពីមុនអញ្ចឹងក្រោយពីឃើញបែបនេះហើយមានមិត្តខ្លះលួចសរសើរហើយចូលខមមិនថាចំណែកខ្ញុំមើលទៅអ្នកបងមិនសមជាអ្នកម្ដាយដែលមានកូនប្រុសធំធំ3នាក់ទេបងស្រីដូចជានារីដែលត្រឹមតែវ័យ20ឆ្នាំជាងអញ្ចឹងអ្នកខ្លះទៀតសរសេរថាកាន់តែចាស់កាន់តែក្មេងហើយស្វីទៀនហើយក៏នៅមានការបញ្ចេញមតិល្អល្អជាច្រើនអ្នកទៀតផងដែរចំពោះលោកព្រាបស្វាតនិងភរិយាចាគឺស្ងាត់ស្ងាត់ភរិយាលោកព្រាបស្វាតបានបង្ហោះសារមួយយ៉ាងផ្អែមល្ហែមគឺធ្វើឲ្យហ្វែនចង់លើសជាតិស្គរហើយលោកព្រាបស្វាតគឺទទួលបានការគាំទ្រជាច្រើនពីសំណាក់ប្រិយមិត្តក៏ដូចជាហ្វែនដែលគាំទ្រលោកជាពិសេសនោះគឺទទួលបានការកោតសរសើរជាខ្លាំងដោយលោកមិនដែលមានរឿងអាស្រូវណាមួយកើតឡើងនោះទេជាពិសេសពាក់ព័ន្ធជាមួយនឹងក្រុមគ្រួសារយើងឃើញថាភរិយារបស់លោកព្រាបស្វាតអ្វីត្បិតតែគាត់គឺមានកូនកំឡោះកំឡោះទាល់តែ3រូបទៅហើយក្តីប៉ុន្តែរូបរាងរបស់គាត់គឺនៅតែស្រស់ស្អាតដដែលចាឃ្លាមួយដែលបានសរសេរថាមើលទៅបងនៅតែស្រស់សង្ហាសម្រាប់អូនដូចពីមុនអញ្ចឹងគឺថាបានសរសេររៀបរាប់ដោយអមដោយរូបភាពប៉ុន្មានសន្លឹកដែលមើលទៅពិតជាស្វីតខ្លាំងមែនទែនចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា